បាទនមស្ការក្រាបថ្វាយបង្គំសំណាក់សេះនិងសួស្តីបងអូននិស្សិតប្រុសស្រីទាំងអស់គ្នាបាទយើងរៀនបន្តទៀតនៅព្យញ្ជនៈសំស្ក្រឹតបន្តណាព្យញ្ជនៈ5តួបន្តទៀតថ្ងៃមុនយើងរៀនចចចជញ្ញៈឥឡូវយើងរៀនដាក់ថដាក់ធនៈម្ដងបាទអញ្ចឹងយើងចាប់ផ្ដើមមើលហើយសរសេរតាមហើយសរសេរផងអានផងថាតាមយូរឲ្យច្រើនដងច្រើនសារយើងនឹងអាចចេះនឹងអាចចេះច្បាស់យើងអាចចេះសរសេរផងយើងអាចចេះអានផងនឹងរៀនចំណាំហើយទៅសន្សំតិចម្ដងតិចម្ដងទៅពេលយើងរៀនស្រាក់ស្រួលអញ្ចឹងយើងចាប់មើលទាំងអស់គ្នាណាដាក់យើងសេទាញចេះមកនឹងហើយហើយយើងវត្តជើងបន្តិចហើយយើងដាក់សក់ពីលើមកនឹងគឺអានតដាក់បាទដាក់នឹងហើយបន្តទៅទៀតគឺថាថាគឺយើងទាញមកអញ្ចឹងទៅហើយយើងទាញចុះក្រោមមកឲ្យជាប់ក៏បានមិនបាច់ជាប់ក៏បានហើយយើងដាក់សក់ពីលើមកអានថាដាក់អានថាបាទអានថាហើយបន្តមកទៀតគឺយើងដាក់ថាដៈណាសេដៈដៈដូចសងាក់ដែរនឹងប៉ុន្តែមួយបតក់ពីលើយ៉ាងចំណាំណាមួយបតក់មួយអត់អានឹងជាងអានដៈនឹងដៈឥឡូវយើងចូលបន្តទៀតធៈណាធៈនឹងធៈនឹងគឺយើងមើលណាគ្រាន់តែគួចខាងក្រោមបន្តិចមកហើយយើងដាក់សក់មកនឹងអានថាធៈបាទធៈមកណានឹងយើងមើលបន្តទៀតណាណាឥឡូវយើងទៅណាណាយើងមើលយើងគូសមួយចឹងមកហើយគូសមួយទៀតនឹងហើយបានយើងទាញភ្ជាប់មកនៅទាញភ្ជាប់យើងដាក់មកជើងមកមួយទៀតមកហើយយើងដាក់សក់នឹងអានថាណាណាអានណាអញ្ចឹងយើងអានទាំងអស់គ្នាដាថាដេធៈណាដាថាដេធៈណាបាទអញ្ចឹងយើងថ្ងៃនេះរៀនត្រឹមប៉ុណ្ណឹងណាហើយថ្ងៃក្រោយយើងរៀនបន្តទៀតណាហ្នឹងហើយសង្ឃឹមថាយើងទាំងអស់គ្នាយកទៅទន្ទិញធ្វើថាសរសេរ